ប្រធានសមាគមគ្រាប់ស្វាយចន្ទីកម្ពុជា CAC បានឲ្យដឹងថាក្នុងរយៈពេល7ខែឆ្នាំ2024នេះកម្ពុជាបានក្លាយជាប្រទេសអ្នកផលិតគ្រាប់ស្វាយចន្ទីច្រើនជាងគេលំដាប់ទី2នៅលើពិភពលោកបន្ទាប់ពីប្រទេសកូឌីវ័រជាមួយនឹងការប្រមូលបានទិន្នផលសរុបកើនដល់ជាង83ម៉ឺនតោននិងបាននាំចេញទៅប្រទេសវៀតណាមជាង78ម៉ឺនតោនទំហំទឹកប្រាក់ជាង1000លានដុល្លារដោយ1គីឡូក្រាមនៃគ្រាប់ស្វាយចន្ទីស្ងួតមានតម្លៃ 7,300 រៀលលោកអ៊ួនស៊ីឡុតប្រធានសមាគមស្វាយចន្ទីកម្ពុជាប្រាប់ឲ្យដឹងថាកំណើននេះមិនមែនចៃដន្យនោះទេពីព្រោះតាំងពីខែឧសភាសមាគមបានរកឃើញថាទិន្នផលគ្រាប់ស្វាយចន្ទីនៅកម្ពុជាមានកំណើនខ្ពស់ដែលអាចសម្របខ្លួនជាមួយបាតុភូតអែលនីណូខណៈផ្ទៃដីដាំដុះក៏បានកើនឡើងផងដែរដោយឡែកចំពោះប្រទេសផលិតគ្រាប់ស្វាយចន្ទីឆៅធំជាងគេទី1របស់ពិភពលោកគឺប្រទេសកូឌីវ័រខណៈកម្ពុជានាំមុខប្រទេសឥណ្ឌាជាប្រទេសលំដាប់ទី2ហើយប្រទេសឥណ្ឌាធ្លាក់មកនៅលេខរៀងទី3ប្រធានសមាគម CAC រូបនេះបានឲ្យដឹងទៀតថាឧស្សាហកម្មគ្រាប់ស្វាយចន្ទីកម្ពុជានាពេលបច្ចុប្បន្ននេះទាមទារឲ្យមានការវិនិយោគបន្ថែមប្រមាណ329លានដុល្លារដើម្បីអនុវត្តតាមគោលនយោបាយជាតិគ្រាប់ស្វាយចន្ទីឆ្នាំ2022-2027ដើម្បីអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដែលពាក់ព័ន្ធបន្ថែមរួមជាមួយនឹងការជំរុញឲ្យមានការវិនិយោគលើការកែច្នៃក្នុងស្រុកផងដែរព្រោះនៅពេលកែច្នៃក្នុងស្រុកច្រើនអាចផ្តល់ឱកាសការងារដល់ពលរដ្ឋជាពិសេសអាចរក្សាបានតម្លៃសមរម្យនិងកាត់បន្ថយចំនួនឈ្មួញកណ្ដាលឯកឧត្តមកៅថាយប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្ម ARDB កាលពីពេលថ្មីៗនេះបានជំរុញឲ្យកសិករដាំស្វាយចន្ទីចូលរួមជាមួយសហគមន៍ស្វាយចន្ទីកម្ពុជានិងសហគមន៍កសិកម្មផ្សេងទៀតដើម្បីស្វែងយល់ពីការអភិវឌ្ឍផលិតកម្មពង្រឹងគុណភាពនិងមានអំណាចក្នុងការលក់ផលិតផលរបស់ខ្លួនគួរជម្រាបជូនថានៅក្នុងខែកញ្ញាខាងមុខនេះសម្រាប់ដំណាំចន្ទីមានសហគមន៍កសិកម្មទំនើបចំនួន3ស្ថិតក្នុងខេត្តកំពង់ធំនឹងត្រូវបង្កើតឡើងជាផ្លូវការរួមមានដូចជាកំពង់ធំសាលាវិស័យមានសមាជិកចំនួន88នាក់និងផ្ទៃដីដាំស្វាយចន្ទីចំនួន204ហិកតាសហគមន៍កសិកម្មទំនើបប្រាសាទសម្បូរមានសមាជិកចំនួន97នាក់មានផ្ទៃដាំដុះស្វាយចន្ទីចំនួន509ហិកតានិងសហគមន៍ទំរិញកំពង់ធំមានសមាជិកចំនួន76នាក់និងមានផ្ទៃដីដាំដុះចំនួន460ហិកតា